កាប់យីរួមកាត់ចោលអើអសមដងអឺ SR ផ្លែឈើម្ដងហើយឈើអឺបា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 អាលើនៅបានមួយនោះមើលមើលគេបាញ់មកអើយ៉ាខ្ញៃខ្ញៃខ្ញៃមួយនេះអើផ្សាត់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 អាពីរកៃអានេះត្រីអាចេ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 ពីរស្មើពីរស្មើអឺខ្មុំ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 អាវិតអាវិតបាន3មកឈៀតទៅមួយនោះបាន2ស្មើគ្នាទេកូនស្មើគ្នាទេនេះមកណាយីរុស្មើគ្នាទេសនាបងអូនយើងគឺរើខ្មោចរើខ្មោចទៅណាអាវិតគេទៅបានចេចជំនេះហើយ